សំណើដេញថ្លៃផ្លូវការរបស់ Man U សម្រាប់ Jordan Sancho រដូវក្តៅនេះត្រូវបាន Dortmund បដិសេធចោលក្លឹប Manchester United បានដាក់សំណើជាផ្លូវការតម្លៃ67លានផោនឬក៏ស្មើទៅនឹង95លានដុល្លារអាមេរិកដើម្បីដេញថ្លៃទិញខ្សែប្រយុទ្ធស្លាប់ស្ដាំអង់គ្លេស Jordan Sancho ក៏ប៉ុន្តែត្រូវបានក្លឹបអាល្លឺម៉ង់ Borussia Dortmund ច្រានចោលក្លឹបយកអាល្លឺម៉ង់មួយនេះចង់បានតម្លៃ 77.5 លានផោនពោលគឺប្រមាណ110លានដុល្លារពីការលក់កីឡាករវ័យ21ឆ្នាំរូបនេះអមដោយលក្ខខណ្ឌរង្វាន់បន្ថែម6លានដុល្លារផ្សេងទៀតតម្លៃដែល Manchester United បានដាក់នៅក្នុងសំណើដេញថ្លៃផ្លូវការលើកទី1របស់ពួកគេក្នុងរដូវក្តៅ2021នេះសម្រាប់ Sancho មិនគ្រប់គ្រាន់តាមការចង់បានរបស់ Dortmund ឡើយហើយលើសពីនេះទៅទៀត Man Uចង់បង់រំលោះតម្លៃនោះក្នុងរយៈពេល5ឆ្នាំខណៈ Dortmund មានឆន្ទៈក្នុងការពន្យាឲ្យត្រឹមតែ4ឆ្នាំតែប៉ុណ្ណោះ Manchester United នៅពេលនេះកំពុងពិចារណាថាតើពួកគេគួរកែសម្រួលសំណើដើម្បីដេញថ្លៃម្ដងទៀតឬក៏ទេក្លឹបវិស័យក្រហមចង់ជិះឲ្យផុតពីដានចាស់ដែលបានកាលឡើងកាលពី12ខែមុនដែលកាលនោះពួកគេបានផ្ដល់សំណើក្នុងតម្លៃមួយមិនគ្រប់គ្រាន់តាមការចង់បានរបស់ Dortmundក៏ប៉ុន្តែពួកគេរឹងតឹងដោយមានជំនឿចិត្តលើខ្លួនឯងថានៅពេលខាងមុខ Dortmund នឹងបញ្ចុះតម្លៃដោយជាមិនផុត Dortmund មុខជាត្រូវលក់ Jadon Sancho ក៏ប៉ុន្តែមិនមែនអញ្ចឹងឯណានៅទីបំផុតទៅ Dortmund ទៅវិញទេដែលជាអ្នកបដិសេធដោយសម្រេចចិត្តថាលែងលក់ Sancho ហើយទុក Sancho លែងនៅ Dortmund បន្តទៅទៀតរហូតដល់ចប់រដូវកាល 2020-2021នៅក្នុងសម្ភាសន៍មួយជាមួយវិទ្យុ BBC ថ្មីៗនេះ Sancho បាននិយាយថាការលេងនៅអាល្លឺម៉ង់រួមចំណែកយ៉ាងធំក្នុងជោគជ័យលើទីលានរបស់គេគេបានបន្ថែមថារយៈពេល2ឆ្នាំដំបូងនៅអាល្លឺម៉ង់មានការលំបាកដោយសារតែបញ្ហាភាសានិងរឿងរ៉ាវផ្សេងៗក៏ប៉ុន្តែបន្តមកគេបានសម្របខ្លួនយ៉ាងល្អហើយរីករាយក្នុងការទទួលបានឱកាសលេងហើយគេចាប់ឱកាសនោះបានល្អគេថា Dortmund គឺជាទីក្រុងដ៏ស្ងប់ស្ងាត់មួយហើយវាងាយស្រួលសម្រាប់គេក្នុងការទៅទីលានហ្វឹកហាត់និងទៅផ្ទះអ្នកគ្រប់គ្រងនៅទីនោះស្រឡាញ់បាល់ទាត់ខ្លាំងណាស់ហើយវាគឺជារឿងល្អរឿងតែមួយគត់ដែលគេមិនសប្បាយចិត្តគឺគេនៅឆ្ងាយពីគ្រួសារក៏ប៉ុន្តែគេថានេះគឺជាចំណែកមួយនៃជីវិតហើយគេមិនផ្ដោតលើប្រព័ន្ធផ្សព្វផ្សាយទេអ្វីដែលគេផ្ដោតនោះគឺផ្ដោតលើខ្លួនឯងនិងអ្វីដែលគេត្រូវធ្វើនៅលើទីលានគួរជំរាបផងដែរថា Dortmund មានលក្ខខណ្ឌដ៏រំទុំមួយជាមួយនឹង Sancho ដោយពួកគេនឹងអនុញ្ញាតឲ្យ Sancho ចាក់ចេញប្រសិនបើមានក្លឹបណាមួយផ្ដល់តម្លៃស្មើទៅនឹងអ្វីដែលគេចង់បានមុនពេលឈានដល់ពេលវេលាជាក់លាក់ណាមួយនៅក្នុងរដូវក្តៅដែលពួកគេត្រូវត្រៀមលក្ខណៈសម្រាប់រដូវកាលថ្មីក្នុងចំណោមតារាវ័យក្មេងរបស់ Dortmund ដែលកំពុងតែល្បីល្បាញរួមទាំង Erling Braut Haaland, Jude Bellingham ផងនោះមានតែ Sancho ម្នាក់តែប៉ុណ្ណោះដែល Dortmund ចាប់អារម្មណ៍ក្នុងការលក់នៅក្នុងរដូវក្តៅ2021នេះអ្នកចាត់ការរបស់ Man U លោក Ole Gunnar Solskjaer ចង់បានយ៉ាងខ្លាំងអ្នកប្រយុទ្ធលេងនៅខាងស្ដាំមកពង្រឹងក្រុមដែលនេះគឺជាអាទិភាពរបស់លោកនៅក្នុងរដូវក្តៅនេះដើម្បីពង្រឹងក្រុមត្រៀមរដូវកាលថ្មីជាក់ស្ដែងក្នុងការប្រកួតសំខាន់មួយចំនួនជាពិសេសចុងក្រោយក្នុងវគ្គប្រៃព្រាត់ UEFA Europa League ទល់នឹង Villarreal ខ្សែប្រយុទ្ធទាំងសងខាងរបស់លោកជាពិសេសនៅខាងស្ដាំត្រូវលេងរហូតដល់ម៉ោងបន្ថែម15នាទី2ដងទើបមានការបដូរចេញបើទោះបីជាពួកគេហត់នឿយយ៉ាងខ្លាំងក៏ដោយសារតែពុំមានកីឡាករល្អគ្រប់គ្រាន់ដើម្បីជំនួសអ្នកដែលហត់នៅលើទីលាននោះបានហើយនៅទីបំផុតទៅ Man U បានចាញ់វីយ៉ារៀលដោយបាល់ពេណាល់ទីកាសិកដី